អញ្ចឹងដូចគ្រាន់តែមកឃើញខ្សែវៀនដូចមានអារម្មណ៍បុបបុបមិនអញ្ចឹង សៃវៀនយើង តែ តែវៀនបដាល បដាលអីមក អត់មានហង ដូចមានតែស្នោ និយាយឲ្យស្រួលព្រោះអីមិញគេថាហើយឯងគេមកគឺបាញ់ហ្មង អត់ទេ អត់ទេយើងនិយាយទៅប្រយ័ត្នប្រយែង កម្មវិធីរបស់ទេវតា slow slow ទាំង3អ្នក slow ទាំង3 បាទចូល ដឹងហើយបាទមើលភ្នែក បាទ slow ណាបាទចូលមកអាមេទុកបាទ បាទអរគុណហើយចង់ដឹងអ្នកទាំងពីរចូលរួមក្នុងកម្មវិធីរបស់ទេវតាសកម្មបានភាគរយដែរ ដឹងប៉ុន្មានភាគរយឯងបើនិយាយទៅមើលក្នុងទូទស្សន៍ដូចជារៀងដុំហ្នឹងទូទូចិត្តពេលមកដល់ឃើញជាក់ស្ដែងវាធំធំ អត់ទេ ហើយឡើងខ្ពស់ខ្ពស់ ឥ ទៀត ឡូវសង្ឃឹមមិនសង្ឃឹមមើលតែបងភូមិនេះ បាទ ចា មានបតោមានអីមកជា ខ្ញុំ ត្រាច់ យកព្រះយេស៊ូមកជួយ ព្រះយេស៊ូជួយ ត្រូវហើយនេះមានប្រពន្ធ អត់បានដែរ តែដល់តែនេះប្រពន្ធយេស៊ូថាអត់ដឹងទេចាប្រពន្ធទៅចឹងយេស៊ូអត់ដឹង បាទអី បងភូមិយើងប៉ុន្មានភាគរយគិតទៅ តាមពិតទៅពេលដែលយើងមើលនៅក្នុងទូទស្សន៍គេដូច promotion ឃើញទីមទីមដល់ពេលមើលផ្ទាល់ឃើញធំ promotion បោកយើង អត់ទេតាមពិតសំខាន់ដូចដែលទេវតាបានធ្វើការជំរាបជូនមិនចឹងអ្នកមានសមត្ថភាពអ្នកក្លាហានអ្នកហ៊ានបានលុយបានរង្វាន់អត់ហ៊ានទេទៅផ្ទះមុខស្អុយ ចាឥឡូវប៉ុន្មានភាគរយ អឺ យកម្នាក់50ចុះអញ្ចឹង ចាអ្នក50ហ្នឹងយកគេមិនមែនយករង្វាន់ធំទេណា បាទម្នាក់បាន50 យកអស់ត្រឹមត្រឹម200នេះ 200 ឡើងដងដល់200 កញ្ញាកូដាវីសូមឆ្លងកាត់30ដុល្លាររួចសិនចាំយើងអត់ដល់200ណាបាទ អឺលោកតារាលោកតារាលោកតារាជាពិធីករចាជាម្ចាស់ផ្ទះដល់ពេល ត្រូវឲ្យកម្លាំងចិត្ត ចា ជឿមែនទេ និយាយចឹងជារបស់ល្អសោះ អឥឡូវឥឡូវឥឡូវខ្ញុំនិយាយខុសហ៎សួរថាបើសិនមិនមិនមិនឆ្លងកាត់30រៀលមិនមិនដល់200កើត អូត្រូវ ហើយ ជាប់ ឥឡូវត្រូវមែនកញ្ញាកែនេះស្ដាប់ស្ដាប់អីអត់តន់ចាប់ផង ហ្នឹងហើយ គេមែនអត់ថាគេអាក្រក់មែនអត់អត់ត្រឹមត្រូវ បាទ ដឹងថាបានជីជី ធ្វើកម្មវិធីពាក់តែពីរអ្នក កាចខ្លាំងហ៎ដឹងហ៎ដឹងហ៎ មិនចឹង លីសាដឹងហ៎ អត់ដឹងផង ណែជីជីត្រូវខ្មោចពិសាចខំយកមិនពីចកោ ណែថាអត់ចង់បាញ់ទេបឿ បាទអរគុណចាស់ឥឡូវនេះសូមឲ្យក្រុម A គាត់សម្រាប់សិនចង់ដឹងវត្តមានរបស់ក្រុម B ជាបន្តទៀតបាទសូមជើញសម្រាប់សិនបាទតាមដែលឮថាក្រុម B ប៉ុន្តែភាគច្រើនកម្មវិធីរបស់យើងមានប្រុសមួយស្រីមួយចូលរួមមែន ហើយមិនចូលដែរ ប្រុសមួយស្រីមួយមកមែនទេ ចា ចា តែលើនេះឮថាប្លែក ស្រីទាំងពីរ ស្រីទាំងពីរ ហើយដល់ពេលដល់ពេលស្រីស្រីឡើងមួយស្រីស្រីគេឲ្យស្រីស្រីឡើងទៅអត់ដល់ពេលលោកស្រាមភូមិឡើងហើយណាគេឡើងមួយគាត់ទៅបើមានស្រីពីរហ្នឹង ប្រហែលជាគាត់ចេះប្រហែលជាខាងក្រុម B ដែលគាត់មកគាត់មកទាំងពីរអ្នកស្រីស្រីហ្នឹងប្រហែលជា ស្អាតទៀត ស្រីម្នាក់ដែលរៀងហឹងប៉ឹងជាងប្រហែលជាអាចឡើងជាមួយនឹងលោកស្រាមភូមិ បាទ ចា ឥឡូវចង់ថាស្រីមួយណាហឹងប៉ឹងជាងសូមជួបជាមួយនឹងក្រុម B ជេ ស្រីមួយទៀតណា មួយហើយស្រីទី2 ស្រីទី2 យ៉ាចាចាចា ថាអីបានជាស្អីខឹងអ្នកណាថាអីបានជាស្អីខឹងឆាកនឹងនឹងនឹងខឹងហើយនឹងណអាកនឹងនឹងនឹងខឹងហើយនឹងណអញ្ជើញរំលេងមានភ្លេងបន្តអ្នកជើញរំលេងមានភ្លេងបន្តអូនណៃកុំឈរវីបងម្នាក់ឯងអូនណៃកុំឈរវីបងម្នាក់ឯង ជាតិនេះអភមានគេរាប់រងជាតិនេះអភមានគេរាប់រងអូនខំស្កាត់មករត់គូប្រឡែងអូនខំស្កាត់មកណែណែណែរត់គូប្រឡែងចា អរគុណ បាទជំរាបសួរ អូយនឹកណាស់នេះ អូយនឹកដូចគ្នា ទៀតដែរមែនទេ អឺ នេះ ហេចឹង ចា បងនោះថៃនោះ អូយមានសួរ អេក អូយ អើយ សឹកគ្នាឯងទេ អេ យ៉ា អត់ យ៉ា ទេ លោក នឹកអនជីនឹកជីជីណា ខ្ញុំកាន់នឹកមួយថ្ងៃដែរបងខូច អូយមានសួរ អត់ទេដូរឈ្មោះហើយ នៅក៏ថានេះនេះគេរកណាស់តា នេះ ទៅមួយទេ អូមីមួយហ្នឹងឯង ហ្នឹងហើយ មីមួយហ្នឹងឈ្មោះមីទីតា ទីតា អូមីទីតានៅក្រៅខកអាណត់ទៅរឿងស្អាត គាត់នៅនៅរូអូ មិនតែនៅ និយាយ ស្អាត គេ ខ្មោច និយាយគេ អេ ឥឡូវឡើងមកវិញទេបង សិតតពូជខ្ពស់ខាងនេះពូជទឿ មិញ យ៉ាប់មកចេញ ទី មក តាមែនទេ ហ្នឹងហើយ ទីតាមែនទេ ទេវតា ប្រែត ខ្ញុំនិ គេ យាយថា ស្អាតទៅមកមិន តាមពិតថាប្រែត អត់ឲ្យយើងតែអីចា អត់ចង់បាញ់ស្រីខូច បា ទេ ញ់វិញទៅបាញ់វិញទៅ អីគេស្អីខូច ស្រីខូចហើយខ្លួនឯងឈ្មោះខូចអី ក្រោច ហេមិនហៅគាត់ស្រីខូចចឹង អត់ទេមើលក្រោយក្រោយ មិនបានលុយមួយរៀលទេណាព្រៃឲ្យតែគេរហូតទេ គេអត់តបានអីណាផងថាគ្នាស្រីខូច ចោលផលពុំឡើងហ្នឹង អូយ កុំឲ្យខូចពូជម្បោយើងធ្វើប្រុសវិញថៃ អឺខ្លួនឯងមានបងអញ្ចឹងដែរ ឆ្ងល់មកពូជកើតមកឈួតមួយ អត់ទេឃើញក្នុងទូទួដូចគ្រាន់បើតែ តែធ្វើត្រឹមត្រូវតិចទេហ៎ ទីទី អីគេហ្នឹងធ្វើចឹងទៅ តែគេលេងឲ្យស្អើកហ៎ ធ្វើចឹងទៅ មកយល់អត់បាទ ឃើញតែស្អឹងហើយចាំមកចាប់ដៃគេចេះទៀត បងអ៊ីនចង់ញ៉ាំម៉ៃមែនទេមិនដាក់ចិត្តមាត់ ចាអឺសុំ ចង់ហូប ចាខ្ញុំសួរបាន យេកុំឲ្យខ្ញុំមកយេ បងក្រូចឲ្យនឹងស្រីអ៊ីត អ៊ីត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  សង្ឃឹមប្រហែលភាគរយបងក្រូចសង្ឃឹមប្រហែលភាគរយ និយាយមុនបងបងឲ្យសិនមុន បងស្រី អត់ទេឲ្យស្រីមុន ណាឃើញឃើញបងឯងស្រី វិញផែកឡាផែកឡាផែកឡា វិញនិយាយទៅខ្ញុំកបីស៊ីក្នុងអូ អីគេណា បានថាខាងនេះក៏ស៊ីបានខាងនេះក៏ស៊ីបានអញ្ចឹង ហើយគេទួ កបីស៊ីក្នុងអូអត់ស្គាល់ទេកបីស៊ីក្នុងអូកបីវានៅក្នុងអូខាងនេះមិនសាប់ភ្លឺមែនទេវាមានស្មៅសងខាងអញ្ចឹងស៊ីនេះក៏បានងាកស៊ីនេះក៏បាន យល់ហើយ និយាយចំទៅគាត់ថាប្រុសក៏បានស្រីក៏បានក ុំប្រហែសកុំប្រហែសខាងកុំប្រហែសដែរ ខ្ញុំប្រហែលភាគរយប្រហែលភាគរយខ្ញុំទោះអត់ដឹងទេតែគាត់ថាសង្ឃឹមថានឹងអាចឈ្នះចុះព្រោះ យកធ្វើម៉ាបង ទៅចិត្តហ្នឹងឃើញឲ្យលើ ចាំពាន់ទេបង ចាំពាន់មែនបង តែគាត់ដើរចិត្តទៅចេះហ្នឹង តែចង់និយាយថាបងឯងសង្ឃឹមមិនក្រុម A គាត់ខ្ពស់បងឯងទឿហ្នឹង ហេ ក្រុមអេចូលលេខក្រុម អត់ទេបងឯងអត់សូវខ្ពស់ ជួនកាលខ្ពស់ស៊ីក្រោមទៀបស៊ីលើ ចាយល់ទេ ក្រោមទៀបស៊ីលើអត់ទេពេលច្រើនពេលខ្លះស៊ីទៅលើទឹកក្រោមហ្នឹង ចុះស៊ីអ៊ីត ចង់និយាយថាអ្នកខ្ពស់ពេលដែលឡើងលើស្នោងទៅវាមែលមកដល់ពេលអ្នកទៀបឡើងទៅតប់នៅហ្នឹង តប់នៅហ្នឹង គេមកហើយយ៉ាយ៉ា យ៉ាយ៉ា យើងចាញ់ អាចអាចនេះអាចនេះទៅទាំងពីរ យើងចាញ់ចាញ់ជី បើបងដើរចូល បានស្បែកជើងបានបាយជើង បាយជើងខ្ញុំទិញអាបាយជើង នេះនេះ ធ្វើសំណង ចៃពាក់សិនពាក់សិន អត់ត្រូវជើងប៉ុណ្ណឹងគ្នាណា សោកសិន សោកមើលកាន់កន្លែងហ្នឹងអញ្ចឹងនេះ បង ជួយមើល អូយមែនឃើញទេ អូយបង មែន មែន ក្បីគេក្បីគេ ក្បី មិនក្បីទេ អូមែន ខាងនោះផងខាងនោះផង ខាងនោះផង ខាងនេះធំជាងខ្ញុំ លឺហើយលឺ បាទមើលទៅអឺវីហើយនឹងស៊ីអ៊ីតផែផែគ្នា ប៉ិនប៉ិនធំអត់អីមានប៉ិនប៉ិនគ្នា ខ្ញុំធំ ជាង ជាង លេងហ្គេមមកអួតធំនឹងទូច អត់ទេចង់និយាយថា ខ្ញុំធំ មើលទុកខ្ញុំអ្នកមើលខ្ញុំដឹងខ្ញុំ មើលមើលមើលពីមុខទៅអាវីធំជាង អឺធំជាងមែន ហេហេអីអីហ្នឹងអេមកលេងហ្គេមមកឃើញមើលធំមើល អត់ទេ មើលរៀងអី ចង់និយាយចេះអឺជួនកាលមានធំហ្នឹងដាក់ទៅវាធ្ងន់ស្រួលវាអត់ញ័រ ធ្ងន់ធ្ងន់ ដាក់ទៅអិតនៅហ្នឹងមក អូយវិលមកអូយ ចាំទឹកទី1សូមឲ្យទឹកម្នាក់ម្ដងម្នាក់ម្ដងអរគុណពីកម្មវិធីរបស់យើងសូមសម្រាប់បន្តិចសិន